Oh my JP Daniel ฟินดาริเอลวาเลเซวาเชงปีซุนจันโรบาโจธนาฟาฮันเลือกปีเบิ้งเอาคูบูลามิดดอกบล็อกมิดแดงมามิดในช่องบาฮาบาซุนจันโรเนี่ยมามิดมาคูมิลาบาเฮนดรานะก็มิดทมได้เลยมาเฮนดรานะเสมิดกับอ่านจังวาเลเซวาเชงปีบาฟาฮันเนี่ยเล็งพลายเซวาระบอนโดนิซีเชิงกระไรเอาในวัตถุนิชนได้กับพวกตัวสนากับเลยจุดจดใจดำเนินการสายมาเนี่ยมวยเอาพวกตัวสนาตามการสายตัวบานจิตสายสำคัญเจ๊บอกโมในวัตถุสมรอยเทสำหรับการประกวดจูบคเนียระเวียงอินโดนีเซียจมวยในการเชียร์นี่เสียว่าใจปิจันวิสนาเตะสำนักทหารแบบวิสนาไอสันทานพวกเที่ยวคือกรมบาเทียคำบัญชีไอสันทานปอบาประเภทบาคืออินโดนีเซียมาเลเซียว่าเจงปีกามูล่าโจธนาชันวิสนาดอกเปิลสรุนโจธนาอัลฟินเลือกไอบอยเตียสราโจธนาบานาโรเลือกไอเมื่อวิสนาป่าเจงกระไรว่าอัดป่าได้ดีป่าตัวสนามต่อที่บริเวณบาเซวาเจงปีป่ากุมิลาโจกันยามจานวิสนาเลือกเอาเปิ้ลสรุนดกใบมาในใบใหญ่โยบานไปโว้ยอัดได้มาวิ่งไปเลยสิว่าเชงปีกูมิลาโชว์กับยามชันวิสนาเลือกเอาเปิ้ลสรุนมาดองนี่ดักมันดักรูปเปียบยืดๆน่ะมาบอลเล็กมาช่วยมาข้างกลางไปนาโรดักบางติดไปเลยสิว่าเชงปีบากลาโกพอลรัตนะเตยไอ้บาโจธนบาลูวีก็ได้มวยเตะปีบอยชอบระแนงเงินเป็นสนามจังตีนะชอบระแนงให้ในตัวสนามบอลต่อที่บาเซวาเชงปีบากลาโกพอลรัตนะเตยรัตนะโชว์กับยำลูวีเลือกเอาบอยโอ้สายตรังมาครอบได้ปัตตาลูกเรือยากันนะมาดอลประตูมาข้างกองไปเชียร์ยังดีรูปเพียบยืดมาดองดีบาลเจงกราวดีหรือว่าบาลเจงกราวดีเตียงดอลลาร์หรือว่าเตียงดอลลาร์บอยอะไรเสวาเจงปีกันแล้วก็พลรัตนะโชว์กับยำลูวีเลือกเอาเฮนดราว่ากีฬากรเด้งบอลเรือระบอนโดนีเซียรูปเพียบยืดเราเดียนเฮนดราอะไรเสวาเชงปีบอยโจธนาบาสวรรค์เรียกออกมาเดินอายอยเชิงเลยออดตีตามมันตอนได้มากรอบนี้มาเป็นตัวหนึ่งชนนาโรก็รถได้ไปรถอัดตอนก็ยอเชิงเป็นตุพรำมวยตัวพรำบาเสวาโบยนี่คือทุนคนสระเจ้าธนบุญวิสนาเลือกเอาจานวิสนาใบไม้ล้อไม่ได้แบบจานวิสนา
bà cả lọ rồi nè bay tới bay màu này là lấy xe va tới hãy cho thằng bà Phan lược ơi Louis bị lược băng nó và Louis và Tesra và Louis rút phim cho chứสนามบนโต๊ะเซวาปีลูวีโจธนบัตรสวรรค์เรียกเลือกออกรถโอ้ยบอลโอ้ไม่ได้ระเบิดอกรถรูปเพียบยืดอากาศก็ใจบอลมันยังหรอโอ้แบบปีซูนจันโรบาดักบางคำสอนได้อะไรนี่เซวาเชนปีเวื่อนวิศนาโจธนาลูวีโยบานปีนรกใบบันเดินกันโรปีปาเดดัดเลื่อนปีเวื่อนวิศนาลูวียืดเปียบสวีตื้อฉลองมาไว้ดอกปีนรกเนี่ยลึบขมิ้นสอลเดอะไรเสวาปีเวื่อนวิศนาโจธนาลีโรระบอบานเดอร์ดิสิลูวีบล็อกบางลองไม่ได้มาลูวีมาเลื่อนรูปเพียบยืดลูวีมาเลยเซวาเชงปีเฮนราบาโจธนาบางเวื่อนวิศนาเลือกเอาจันวิศนารูปเพียบยืดๆมันเตี้ยใบระเนียงจะหายตัวสนามตัวที่มาเซวาเชงปีอกรัฐาโจธนบัลลูวีเลือกไอ้บอยใบระเนียงเชงคราวจะหายประปุ่นสมาบอกประตูสนิทชนได้กับปุ่นตัวสนะกับเพลย์ช่วยจัดใจดำเนินกับสายมาเนี่ยมวยเสวาเชงปีอัลฟินโจธนาเวื่อนวิศนาเลือกเอาจันวิศนาเตะตัวเรียงโยบานปีลีบเราวิ่งเลือกเอาลูวีตัวเรียงมากรอยท้ายบาลูวีพอรถนั้นก็ดังบาดดังชอลบาลตะคางดังได้ก็ได้จับมันตอนแล้วได้เซวาเชงปีอัลฟินโจธนาบัตรสวรรค์เรียกเลือกเอาเวื่อนวิศนาถือเอาบอลโอนในสตาร์โอลิมปิกเยอะนี่โหกระชิวปารุงเกอร์ได้มาดองอะไรเซวาโจธนาลูวีเลือกเอาฝ่าหันเวื่อนวิศนาโยบานดอกเอาเวื่อนวิศนาอะไรเวียนกาต่อว่าสมชัยเป็นโอเชเลนทับบาลปาดไดบาบล็อกไทยอะไรตัวสนามบันต่อที่บาเซวาเชงปีบาฟาฮันโจทระสวรรค์เรียเอาไว้ตะกร้อยบาท้ายบาสวรรค์เรียบาดับปีตัวหนึ่งดอบอะไรเป็นตัวชนเสวาเชงปีบาฟาฮันโจทระบาสวรรค์เรียทุนเลือกเอาเป็นสรุปจวบระเนียงมาไทยจับประดามการประกวดบันดอเสวาในใต้รับรองปีฟาฮันเชงกราวดิเมาเลือนนะโอ้ยบาดอะไรเสวาเชงปีจานวิศนาโจธนาบาเลือกเอาลูวีจวบระเนียงโยบานปีลีบเราวิ่ง
លើកឲ្យលូវីទូរនាំងយកបានពីច័ន្ទវាសនាលើកឲ្យប៉ិនសរុនវាយចេញបាល់នេះសេវាចេញពីហ្គូមីឡាក៏ដេញបាល់របស់ឥណ្ឌូនេស៊ីចូលថ្នាក់បាល់សវណ្ណរាជលើកឲ្យប៉ិនសរុនទូលូវីស៊ីចង់លេងណាស់របស់ទូនេះចេញពីបាល់ហ្គូមីឡាចូលញ៉ាំឆានវាសនាលើកឲ្យផលរតនាបាយ15សេវាចេញពីរតនៈបន្តណាចូលញ៉ាំលូវីលើកឲ្យហេនរ៉ាច្រកទេមួយគ្រាប់នេះស្មានតែជាប់រាំងរូបភាពយឺតច្រកទេអូបានតែជាប់ទៅហើយបាល់នេះសេវាចេញពីបយចូលថ្នាក់បាល់ច័ន្ទវាសនាលើកឲ្យវឿនវាសនាឥឡូវនេះបាល់ចេញក្រៅក៏បន្ទុកបានទៅខាងឥណ្ឌូនេស៊ី17-12ឥឡូវសេវាចេញពីបយចូលថ្នាក់បាល់ច័ន្ទវាសនាលើកឲ្យប៉ិនសរុនបាំង3ទូរនាំងយកបានវិញលើកឲ្យលូវីទូរនាំងទៅក្រោយបាត់ហើយបាទលូវីរូបភាពទៅយឺតណាស់បាទ18 ទល់នឹង 12 មកប្រទេសជនបាទរៀងដាច់បន្ទុកឆ្ងាយបន្តិចហើយសម្រាប់បាសិតទី1នេះបយបាទនៅលេងផ្លាយសេវាធួនធ្ងន់របស់ឥណ្ឌូនេស៊ីចេញក្រៅ13 ទល់នឹង 18ហើយសេវាពីប៉ិនសរុនចូលថ្នាក់បាហ្វាហាន់លើកឲ្យបយចូលថ្នាក់សវណ្ណរាជអត់នៅទេអូយបាទលឿនរបស់លឿនហើយធ្ងន់បាទរូបភាពយឺតទុកចូលថ្នាក់ហើយទស្សនាបន្តទៀតបាទសេវាពីលូវីលូវីចូលថ្នាក់វឿនវាសនាអត់នៅទេរមិតរូបភាពយឺតមកលឿនណាស់រមិតណែបាទ20 ទល់នឹង 13ក៏សុំសម្រាប់កបាទសពិសីជំនួសកីឡាករប៉ិនសរុនចេញវិញបាទចឹងប៉ិនសរុនចេញសពិសីចូលសពិសីនេះបាត់មុខមួយរយៈធំដោយសារមានបញ្ហារបួសជង្គង់ឥឡូវនេះគឺបានជាមកវិញហើយក៏បានចូលរួមប្រកួតបាទវឿនវាសនាបច្ចេកទេសវាយស្រាលផ្ទះបំបីរនាំងមកវិញបាទចាំមើលថាតើការត្រឡប់មកវិញរបស់បាទសពិសីដែលជាស្មាត់កម្លាំងដៃធ្ងន់ណាបាទវាយធ្ងន់ឥឡូវសេវាចេញពីវឿនវាសនាបាទចូលថ្នាក់លីបរ៉ូលើកឲ្យបយពីលើបាំងតែចេញក្រៅទេរូបភាពយឺតបយបាទគាត់វាយពីលើប៉ុន្តែគេចេញក្រៅដែរបាទឥឡូវសេវាចេញពីវឿនវាសនាចេញក្រៅទស្សនាបន្តទៀតបាទសេវាចេញពីបាហិនដ្រា
ôi bà màu lươn hai thun Hendra để bà lươn nè rồi bạn rung thêm chưa nè mà phơi pi tôi nên là ram đây sẽ vào trên pi Hendra cho thằng bạn Svan Riệt lược ở so pi say mùi grab đập bóng một top bị bắt bóng Maria đây cứ thằng ngôn đó đây so pi sayเลยเสวาเชนพีอุกรถาเตะสำนักจะหายว่ารถาบามาเพย์ใบดอกประมุยไปแล้วครูได้สมัยกับพงแต่กู้เวียจังสำหรับการประกวดเสร็จเนี่ยดอกจานเวียสนาโจธนาลิโบรดอกคัวปัวเตียปีบอยโจธนาบาซอพิไซดอกเตอร์ไอฉลองไรใจกระวันได้ปีบอยมาเพย์ใบตัวดอกรำปีว่าเห็นประตูยังเลื่อนยังเธอบ่าวสบายว่าไว้สบายนะตัวสนามตอนนี้บาเซวาปีซุนจันโรโชกันยามฟาฮันก็ได้มวยฟาฮันเตะปัจจัยกันเทบาสราบใบระเนียงบาจานวิสนาบาลนี้ประตูเซตพอยต์บานเดคางอันโดนีเซียมาไปบุญดับรำปีบาเซวาเชนปีฟาฮันโจธนบัตรสวรรค์เรียกสอบไปใส่ดอกขายเอาเวื่อนพิศนาโจกันยามฟานดอกอ้อยลูวีตูระเนียงโยบานปีบ่าเวื่อนพิศนาเลือกอ้อยสอบไปใส่ไว้ตูระเนียงโยบานปีลูวีเวงเลือกอ้อยโบยชวบระเนียงสอบไปใส่ได้รูปเพียงจืดบอยแน่นายไปมาซอไปใส่มาก่อนบังประโดดจุดแก่มวยเดียดดีอ่ะมาไว้ได้เลี้ยมาซอไปใส่อะไรเทวาเชนปีจานวิสนาจอนสายบัตรหายบาจานวิสนาใช้จุดนี้ในเซตที่มวยบานเดอร์อินโดนีเซียดับเบิลทูไปเลยสวัสดีพิสุนจันโรโจทนะโอ้ยบอยอันเนี่ยบอยอันเนี่ยมากรอบเอเมนเทนบาสวาเชนปีกีฬากอล์ฟฟาฮันฮาลิมมันเนี่ยเล่นพลายสวาระบอินโดนีเซียบางคนมาโชว์ทางระบบสวาริกป่าเอาช่วยกุนมอยกปาดโอ้ยยังไม่จะแจกใส่บ่าวฟาฮันไปไม่กดรถตัวยกบ่าวกุนมงใส่ตรองมงเบรูเนียงโจทย์ตื้อบ่าวฟาฮันก็ตื้อต่อเลยมาตื้อต่อมาแต่ริงสเตอร์บันทึกบ่าวสวัสดิ์เชื่อมาให้มาโชว์ธนาลิเบอร์บ่าวโลเวโจทย์บ่าววิสนาเบือนเวียสนากีฬาก็จุ่มเรือชีดกัมพูชีเป็นดามกำนัดมาปิดขายบัตรดมบองมวยกรอบนิพดัดบ้านหล่ออ้อมาเอเมนเทนบาสวัสดิ์เจ้ามาปีกุนมมโชว์ทอลิโบรป่าช่วยบอยอันแน่บางเจปีลุดเมียนลาแกลุดนอตบอยอันแน่ที่บ่า
បងប្អូនឥណ្ឌូនេស៊ីបយអានេះលោតចេញចង្កេះនេះលោតដល់បាទហ្គូមីឡាបាទទៅឲ្យលុតសវ៉ាស្ទើរប្រអប់ស្រាលជោគកញ្ញារបស់គូនបងសួនច័ន្ទរោឲ្យវឿនវាសនាបាទរដូវកាលទៀតបាទ$10,000ក្នុងមួយឆ្នាំបាទសេវាជាពីរតនៈចូលថ្នាក់ហ្វាហានប៉ះឲ្យបយអាណាចង់ទៅណាបយអាណាមកគ្រាប់ពីប្រជាយើងយកវិញទៅបាទរតនៈផលរតនៈមកជោគកញ្ញារបស់លូវីប៉ះឲ្យលូវីបាទសាលបាល់ផ្ទះរបស់យើងនេះក៏គាត់ស្គាល់ច្បាស់ណាបាទលូវីបយអានណាចូលថ្នាក់គូនមុំទៅក្រោយបាទសួនចាណារ៉ូវឿនវាសនាជាប់បាំងណែនតែម្ដងបាទជាប់បាំងរបស់ Hendra បាទកីឡាករដេញបាល់លឿនរបស់ឥណ្ឌូនេស៊ីអានណែបាទលូតណាស់បងប្អូនណាទាំងការម៉ាត់ទាំងការលុតផ្លាយសវ៉ាធ្ងន់ចូលត្រកគួនមុំម៉ូវេទៀតហើយខូចបាត់ទៀតហើយបាទគួនមុំទទួលសេវាពីបយអានណែអត់បានទេបន្ទុ5-4 បាទសវ៉ាចេញពីបយអានណែបន្តទៀតបយអានណែកាច់កកចូលយកបាន2ខេទូណាឲ្យវឿនភាសាបោះរំលងរណាងវិលេបាត់ទៅហើយបាក់ខាងឥណ្ឌូនេស៊ី Hendra ក៏ដាក់ដៃប៉ះទ្រូងរបស់គាត់ថាសូមអធិស្ឋានខ្ញុំលោតទៅបាទបលេបាត់ទៅហើយ Hendra នេះមៀតធំកម្ពស់ខ្ពស់មៀតដៀងល្អណាស់បងប្អូនបាទសវ៉ាចេញពីបាទពិសេសចូលថ្នាក់របស់ Louis ឲ្យបយអានណាបាទមិនមានឧបសគ្គមិនមែនជាឧបសគ្គសម្រាប់បយអានណាទេរនាំងពីររបស់កម្ពុជាកន្លែងនេះបលោះបាំងបន្ទុក6-5សវ៉ាចេញពី Louis បាទ Louis បាទចូលថ្នាក់អូយគូនមុំមាន3រដូវកាលជាប់គ្នាហ្នឹងបាទឃើញថាគ្រូបង្វឹកជម្រើសជាតិឥណ្ឌូនេស៊ីចាប់អារម្មណ៍បាទលូវីហើយប្រកួតនៅ CB Cup បាទនៅប្រទេសឥណ្ឌូនេស៊ីគឺបាទលោកគ្រូគាត់ប្រកាសក៏ហៅឲ្យលូវីចូលជួយឥឡូវនេះលូវីជាប់ជម្រើសជាតិឥណ្ឌូនេស៊ីហើយបាទវឿនវាសនាទាញសេវាមកទំហឹងនេស៊ីបាទ Hendra តែសវ៉ាស្ទើរអបខ្សែត្រង់ចូលថ្នាក់ប៉ះឲ្យខេថូណាយកបានមកវិញឲ្យបយអាណេះខាងឆ្វេងចេញក្រៅបាត់ទៅហើយបាទបយអាណេះតាមខ្ញុំសង្កេតបងប្អូនគាត់លុតខ្ពស់មែនប៉ុន្តែទទួលបានការចាប់អារម្មណ៍ខ្លាំងបាទខេថូណាជួបកញ្ញារបស់ Louis អូហូប្រាតាម៉ា Daniel Pratama បាក់គ្រាប់នេះលេខ27ឈ្មោះឱកាសស្របពេលដែលក្រុមកម្ពុជាមិនមានការចាប់ផ្លឹកកន្លែងនេះអូយបាទ Daniel Pratama បាទចេញសេវាបន្តបាទចូលថ្នាក់របស់វាសនាឲ្យសពិសីចូលដៃរបស់សួនចាណារ៉ូគូនមុំសោះច្បងធំបាទពិន្ទុ8-9ណារ៉ូឈោលផ្ទះសេវាចូលកញ្ញារបស់ Louis បាទ Pratama ឲ្យ Louis 3ម៉ាត់ចូលថ្នាក់អូយអត់នៅទេសុវណ្ណរាជលីប្រូមីតល្អិតចិត្តដំរីបាទនេះបាទគឺគាត់ស្គាល់ច្បាស់ណាស់បងប្អូនណាបាទប្រកបអាជីពបាទនៅពីរង្វាន់ដេជូលីក3រដូវកាលជាប់គ្នាបាទហ្វាហានបាទបងប្អូនចូលចិត្តស្ទាយបាទលុតសវីខាងជប៉ុនបាទខាងនីឈីដារ៉ានតាកាហាស៊ីឬក៏កីឡាករជប៉ុនផ្សេងទៀតចឹងទៅឲ្យលោវីទូរ៉ាទៅក្រោយគួនមកយកបានសួនចារ៉ូមើលឆ្វេងមើលស្ដាំឲ្យវឿនវាសនាចូលដៃដល់ប្រាតាម៉ាលីប្រូឲ្យវ៉ាហានមិនដល់ពងទេដកមកឡើងផ្ទះពីវឿនវាសនាចូលថ្មយ៉ាដាផ្ទះមួយណាអូយ
បាល់ដេញរបស់ឥណ្ឌូនេស៊ីគូមីឡាក៏ល្អទៅទៀតអញ្ចឹងហើយបានគាត់បាទជាប់ជម្រើសជាតិបាទប្រិមិត្តបើមិនល្អបាទគ្រូបង្វឹកខាងឥណ្ឌូនេស៊ីគាត់មិនកោះហៅឲ្យចូលរួមទេបាទគូមីឡាបាទទៅខាងណាគូមីឡាលូតសេវាស្ទើបអបស្រាស្រាចូលថ្នាក់គួនមុំសួនច័ន្ទរ៉ូប៉ាឲ្យឆ្វេងសូពីសេយុវជនវ័យក្មេងរបស់ក្រុមជម្រើសជាតិបាល់ទះកម្ពុជាណាស់ហើយធុងនេះរតនៈបាទរតនាចូលថ្នាក់ម៉ូវេបាទណាយ៉ាឲ្យលូវីចេញក្រៅហើយចេញក្រៅហើយបាទសិតនេះប្រិមិត្តអាចទេកម្ពុជាយើងទទួលបានជ័យជំនះតោះបងប្អូនម្ដាយមួយជើងម្នាក់ចែករំលែកឲ្យបានច្រើនបាទកម្ពុជាយើងបាទ11ទល់នឹង11បាទសេវាចេញពីរតនៈចេញក្រៅបាត់ហើយល្អណាស់ប្រិមិត្តឥឡូវនេះមានការផ្លាស់ប្ដូរហើយបាទប្រាតាមាដាណែលប្រាតាមាចេញជំនួសវិញដោយកីឡាករលេខ25នីប្រាសបាទនីប្រាសបាទនីប្រាសនេះគឺបាទឆ្វេងបងប្អូនឥឡូវសេវាចេញពីកីឡាករបាទបយអាន់ណាចូលថ្នាក់គួនមុំម៉ូវេឆ្លងបាត់ទៅហើយចូលកញ្ញាំរបស់ណាយ៉ាបាទប៉ះឲ្យលូវីទះអូយបាទលូវីគាត់ព្យាយាមផ្ទះបច្ចេកទេសបាទបច្ចេកទេសប៉ុន្តែអត់ទេណែបាទដៃគូដៃកង់របស់កម្ពុជាយើងណាបងប្អូនបាទគុណមុំហើយនឹងបាទសួនច័ន្ទរ៉ូជាកីឡាករដែលកំប្លុកកំ pl ែងជាងគេបាទនៅក្នុងក្រុមជម្រើសជាតិសពិសីទើបជាពីរបួសដាច់សរសៃ ACL បាទសពិសីចូលថ្នាក់របស់ណាយ៉ាជាប់បាំងយកបានពីគួនមុំឲ្យវាសា យកបាតបោះបន្តិចចេញក្រៅហើយនីប្រាចេញក្រៅហើយមួយគ្រាប់ចេញក្រៅរបស់នីប្រានេះបាទធ្វើឲ្យហ្វេនរបស់កម្ពុជាយើងបាទបង្កើតជាសម្លេងហូរកញ្ជ្រៀវអង្គររំពងពេញសាលបាល់ទះតែម្ដងណែអូយឥឡូវនេះបាទពិន្ទុកម្ពុជាយើងបាន13យ៉ាងណាដកមុខតែមួយពិន្ទុទេសពិសីសវ៉ាគាត់ក៏ធឹងដែរប៉ុន្តែអត់ទេខូចបាត់ទៅហើយសពិសីមកសបាល់ខេងធុណាលឹមចិត្រាបងប្អូនហើយនឹងបងប្អូនស្កគាត់មួយចំនួនទៀតបាទសេវាចេញពីកីឡាករ Louis FN លូវីចូលថ្នាក់របស់គួនមុំឆ្លងហើយបាទឲ្យហ្វាហានខ្សែត្រាវែកខ្លីអូត្រាវែកខ្លីរបស់ហ្វាហានហាលីមបាទកីឡាករដែលធ្លាប់ប្រកបអាជីពនៅប្រទេសជប៉ុនបាទលូវីចូលថ្នាក់គួនមុំសួនច័ន្ទរ៉ូចាក់ពីវេទកាន់ខេងថូណាបាទកីឡាករវ័យក្មេងមួយរូបដែរបាទជំនាញដេញបាល់លឿនបាទក្របនេះផ្ដាច់ពុំគ្មានផ្ដាច់អត់មានការសង្ស័យទេផឹងយកតែម្ដងណែវឿនវាសនាចូលត្រង់របស់លូវីបាទឌីអូណាចេញក្រៅបាត់ហើយហេនត្រាចេញក្រៅបាត់ហើយបាទប្រិមិត្ត Setter លេខ15ឌីអូហ្នឹងគឺគាត់ធ្លាប់មកប្រកបអាជីពនៅកម្ពុជាយើងមួយរដូវកាលដែរពានរង្វាន់ Dejo League ឲ្យក្លឹបបញ្ជាការឋានអន្តរជាតិបាទឌីអូក៏ប៉ាសេអែមដែរបងប្អូនល្អណាស់វាសនាចេញក្រៅបាត់ទៅហើយវឿនវាសនា
បាទប្រិមត្តយើងណាកុំភ្លេចចូលរួមចែករំលែកឲ្យបានច្រើនដើម្បីផ្ដល់កម្លាំងចិត្តដល់ក្រុមទាំងពីរដែលកំពុងតែបង្ហាញសមត្ថភាពនៅលើទីលានមានការផ្លាស់ប្ដូរហើយខាងឥណ្ឌូនេស៊ីបាទមូហ្គីឡាចេញជំនួសវិញដោយកីឡាករលេខ6បាទសមាជិកពី Hendra បាទចូលត្រវឿនវាសនាឲ្យគេទៅណាអត់ទេអូហូយបាទខេងទៅណាចេញក្រៅបាទខេងទៅណាកីឡាករលេខ25 Nibras បាទ Nibras ទៅហើយចូលទៅសវណ្ណរាជ Naro ឲ្យគូនមកណែគូនមកណែមួយគ្រាប់នេះរបស់គូនមកចេញពីដៃ Naro ផ្ទះដាច់មកទំហឹងលេខ17កាពីតានក្រុមសួនឆាណារ៉ូត្រៀមចេញបាល់ខាងកម្ពុជាប្រិមិត្តនេះគឺជាការប្រកួតមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងឥណ្ឌូនេស៊ីនៅក្នុងពេលរង្វាន់សម្ដេចធិបតីរដូវកាលទី2ជោគកញ្ញាំហ្វាហានអើយអានីប៊ាកីឡាករ opposite hitter លេខ25របស់ឥណ្ឌូនេស៊ី Farhan Halim បាទ Farhan Halim នេះក៏ធ្លាប់ទៅប្រឡូកអាជីពនៅប្រទេសថៃដែរបោះបន្តិចពិសោពិសីអូហើយកន្លែងនេះអត់បាយទេបាទបោះទម្លាក់ពីព្រោះថាបាំងពីធំហើយណាមួយបាល់នេះបាទដូចជាមិនត្រូវនឹងឲ្យឡងវាយទេគូនមុំខ្សែត្រង់ចូលត្រង់របស់លូវីឲ្យបាល់ដែរបាល់ដេញបាទកីឡាកររូបណាមើលអត់ទាន់បាទលេខ6គាត់មានឈ្មោះថាម៉ាឡេស៊ីបាទម៉ាឡេស៊ីបាទដេញពីច្រើនផ្ទះសេវាស្ទើបអប់ប្រិមណាបាទចាំមើលម៉ាឡេស៊ីនេះស្ទើបអប់ដែរបាទចូលត្រកប៉ាឲ្យវឿនវាស្រាផ្ទះស្រារំលងរនាំងរបស់ DO ហើយនឹង Hendra មកខាងក្រោយណែផ្ទះបច្ចេកទេសណាបងប្អូនបាល់នេះរៀងហកចំហហើយវាស្រាក៏រៀងចូលទៅមុខបាល់បាទងុកមកក្រោយវិញផលរតនាអូយរតនាបាទហើចេញក្រៅបាត់ទៅហើយបាទពិន្ទុ19ស្មើតោះប្រិមិត្តសុំកម្លាំងចិត្តម្នាក់មួយបាទហើយសុំចែករំលែកបន្ថែមទៀតដើម្បីឲ្យអ្នកទស្សនានឹងកាន់តែច្រើនបាទសេវាទៅហើយបាទជោគកញ្ញារបស់គូនមុំឲ្យគេទៅណាកីឡាករពាក់លេខ25តំណែងដេញបាល់លឿនរបស់ក្រុមជម្រើសជាតិបាល់ទះកម្ពុជាវិសាខាអូហូសពិសីលុតសេវាមិនបានល្អទេចេញទៅក្រៅហើយបាទសិតតែជាយុវជនដែលត្រូវស្នងតំណែងសិស្សច្បងអញ្ចឹងខិតខំប្រឹងប្រែងបាទសម្រាប់កីឡាករបាល់ទះបាទកម្ពុជាយើងបាទលូវីផ្ទះស្រាចូលថ្នាក់
mà bà so bị xây bỏ đúng đó chân cái bà ơi bà cọp lên bị xây còn boss art đấy bọn ta chân cái chơi ngàyอย่างน่าสมสมระปัจจัยกระเทบอลเตะเซนแบบบรรทุกแบบเพย์มวยตัวนึงแบบเพย์แบบกัมพูชียิงเอาขึ้นนะปริมาณพวกมาบอลบอลชิคกี้พายกัสสมระนี่ได้ตึงกุบซ้ำกันเดียวบอลนะบาสิวัตเตอร์ไอลูวีโจธนะปะไอเวียสนากรอนแต่เคยเวียสนาโลดปลอกปะนาในบ่าเฟือนเวียสนาต่อกองตรามวยระดับการเทศเชียร์มวยหนึ่งฟินสตริกดมไล่คลื่นดับมือดาราขนมปัจจุบันเฟือนเวียสนาเนี่ยบัตตมองเนี่ยบัตตมองสุพญาจะดาวเนี่ยบัตตมองจะรอคดีมองได้บ่าอย่าท่าเชียมจัวเนี่ยบัตตมองไวสบาซีมากรอบเตียได้เฟือนเวียสนาโอ้โหเมื่อตะเลิงบุชันเวียสนาเวียนเวียสนาเวียนเวียสนาเจงกระไรเชงไงนะเจงกระไรเชงไงนะเป็นตัวมาเพย์ปีสมาบ้ามาเพย์ปีสมาในซีวิลิกเจิงตีมวยประเทศฟิลิปปินส์มาบนมาซีวิครับยังเชียร์ฮันโดใบปีตานตึงเหมือนเดิมโชตะลิบโรนาโรเอากุนมอบโจทย์ระบบลูวีดิโอเอาฟาฮานภาษาเด็กฟาฮานโอ้ยอัดเบียนเนี่ยยกในข้างไกลฟาฮานฮาลิมอันนี้โบบอมแบร์เนี่ยส่วนจานาโรมาไกลเฮนดราสัตว์กดลอยบุบนโชกกันย้ำคุณมุมเอาซอปีซาป่าอินโดนีเซียก็มีบักลักโกไปขมายบอยอ่านเน่กัมพูชียังก็มีกัลลักโกไปขมายตำนายออปpositeสไปเกอร์ซอปีซีเสร็จแต่ขมายไอเลยจะวิ่งเรียบานป่าอันเลยมีการพลังโดนาโรนับปมเปิลจิงสารรุ่นเล็กตรัมปีโจลบักฮังกัมพูชีเล็กมาเพย์ปรามเคงตัวหน้าเจียกีฬากอไว้คือไม่รู้กระบอกกัมพูชียังไงเป็นตัวมาเพย์ไม่สมาเคงตัวหน้าบาตัวหน้าลดเซบาสเตอร์อัพสราโชกันยามระบอลลูวีโมเวบักไรดอกปีนายาออยฟาฮานจังเตอร์ดามวยกรอบนี่มันอาจตุ้มลูรเนลดอกระขบระบอกกัมพูชีบานเตดอกแต่ไม่ในขังมุกไอ้นอมาเพย์บุญเซตพอยกรมกัมพูชีโอ้โหเท่าหน้าโจกันยำลูวีดิโอเอาจับบานลูวียบานเอาช่วยภาษาติลิบราโอ้ยดิโอออกแอลกบาลลิบราโอ้น่ะโอ้ไหนกอดบ้ามากรอบในไฟจอมจงลิงว่าเขาไม่ใช่เหตุมาดิโอก่อนแอลกบาลลิบราของคนมันลิบราในเบอร์มากอดเขาไม่ยังฝนพายจะอยู่จนกลายได้มาเพย์บุญสมานิบราเจ้าตราระบาเวียสนาโอ้ยบกเนียบัตเตอร์บกเนียบัตเตอร์สมแต่เล็กบานยูเชียงมันน้องมกปีขังอินโดนีเซียมาเพย์พรามมาเพย์บุญมานิบราเชนสมาบันทอทิศนิบราเชนกลายโอ้โหป่ากัมพูชียังอาจยกชนะสัตว์ลิเลืออินโดนีเซียบานได้หรือเปล่ามาเขมรโตส่วนจันทร์โรป่าโตแต่ชั่วโมงเป็นแต่เม็ดมันโตตีฮ่าโจกันยำลูบีนิบราโอ้ยนี่ป้าประหยัดประหยัดมันติดบอลเซวาระบบฟาฮานฮาลิมโรลฟาฮานฮาลิมกันเซวาให้ประหยัดประหยัดติดปากกรมกัมพูชียัง
បាទកីឡាកររូបនេះផ្លែសេវាល្អណាស់ហ្វាហានចេញក្រៅហើយហ្វាហានអូហូយបាទសំលេងផ្ទះដៃរបស់ប្រិមិត្តពុកម៉ែបងប្អូននៅសាលរបស់ផ្ទះកំពុងតែបន្លឺឡើងយ៉ាងអើងរពងតែម្ដងគួនម៉ងផ្ទះស្រាចេញក្រៅអូយចេញក្រៅបាត់ទៅហើយមួយគ្រាប់របស់គួនម៉ងម៉ាឡេស៊ីលេខ6បាល់ដេញរបស់ឥណ្ឌូនេស៊ីម៉ាឡេស៊ីបាទទៅហើយចូលកញ្ញាំគួនមកឲ្យខេតទៅដល់បាញ់បញ្ចូលសិនឡូវេឌីអូឡូវេចូលថ្នាក់វិលេបាត់ហើយវិនវិស្ដាឡូវេសតទី3នេះចាប់ផ្ដើមការប្រកួតហើយសេវាដំបូងចូលថ្នាក់វឿនវាសនាអូយសួនច័ន្ទណារ៉ូបាទតបោបាទពីក្រោមមកនេះហើយរតនៈក៏មិនឲ្យខកបំណងដែរវាយលឿនតែម្ដងនេះគឺជាការបាទលើកបាល់យ៉ាងសង់តង់គ្នាបាទយល់ចិត្តគ្នាណាបាទលេសេវាចេញពីណារ៉ូចូលថ្នាក់បាទលើកឲ្យអូតែម្ដងនេះគឺជាការបាទលើកបាល់យ៉ាងសង់តង់គ្នាបាទយល់ចិត្តគ្នាណាបាទលេសេវាចេញពីណារ៉ូចូលថ្នាក់បាទលើកឲ្យណា3មកដាបាទកីឡាករលេខ10របស់បាទឥណ្ឌូនេស៊ីហ្វារីហើយសេវាមកទៀតហើយពីស៊ីងហ្គិកសេរីចាស់បាទចូលថ្នាក់លើកឲ្យវឿនវាសនាជាប់រនាំងណែនទស្សនានៃការប្រកួតបន្តទៀតបាទសេវាចេញពីស៊ីងហ្គិកចូលថ្នាក់បាទគួនមុំលើកឲ្យគួនមុំរូបភាពជឿណាគួនមុំបាទចេញក្រៅទេមកគ្រាប់នេះម៉ាឡេសេវាពីស៊ីងហ្គិកចូលថ្នាក់សវណ្ណរាជលើកឲ្យប៉ិនសារ៉ុនបាទកណ្ដោមកស្រូវប៉ិនសារ៉ុនទស្សនាបន្តទៀតបាទសេវាចេញពីគួនមុំចូលថ្នាក់បាលីប្រូបាទខាងឥណ្ឌូនេស៊ីអីយ៉ាស់បាទកដាលបាល់បាទស៊ីងហ្គិកបាទប៉ិនសារ៉ុនជាប់រនាំងណែនទស្សនាបន្តសេវាពីកីឡាករលេខ16បាទថេឌីតាក់សំណាញ់ទៅហើយបាទថេឌី
ទស្សនាបន្តសេវាពីកីឡាករផរតនៈចូលថ្នាក់លីវរ៉ូដល់ឲ្យឆ្វេងផ្ទះដល់ចូលថ្នាក់បាទគួនមុំល្អណាស់លើកឲ្យពិនសារ៉ូនចូលថ្នាក់បាទស៊ីងហ្គិកបាទលើកថេឌីផ្ទះកន្លក់សណាញ់មកអស់ចំហបាត់ទៅហើយបាទមករ៉ាប់នេះអូសើណាបាទនេះបាទផ្ទះសំណាញ់មកដែរអត់ដល់ក្រោយបាទទស្សនាបន្តទៀតបាទសេវាចេញពីកីឡាករលេខ12រ៉ាម៉ាអូបាទសេវាមកគ្រាប់បាត់ទៅហើយបាទគួនមុំទទួលសេវាមិនបានល្អទេបាទមករាប់នេះបាទគាត់ផ្ទះបច្ចេកទេសគាត់លោតគប់តែផ្ទះឈូសស្រាលនៅខាងមុខវិញណាបាទលេសេវាចេញពីរ៉ាម៉ាងន់តែចេញក្រៅទេរ៉ាម៉ាមកគ្រាប់នេះទស្សនាបន្តទៀតបាទសេវាពីពិនសរុនបាទចូលកញ្ញាំស៊ីហ្គិកលើកផ្ទះអូយបាទគួនមុំបាទមកហើរមិនមកហើហើយមានការដោះដូរកីឡាករបាទគូនមុំចេញចំនួនកីឡាករបាទច័ន្ទវាសនាចូលវិញហើយសេវាចេញពីបាទខាងឥណ្ឌូនេស៊ីបាទតាក់សំណាញ់ទៅហើយបាទហ្វារីទស្សនាបន្តបាទសេវាចេញពីវឿនវាសនាចេញក្រៅបាទ8ទល់នឹង5បងប្អូនហើយទស្សនាបន្តទៀតបាទសេវាចេញពីបាទឥណ្ឌូនេស៊ីបាទសិតទី3បាទចូលកញ្ញាំច័ន្ទវាសនាដកឲ្យពិនសារ៉ុនបែករនាំងឌីអូយកបានវិញលើកឲ្យថេឌីបាទណារ៉ូដកកែពិនសារ៉ុនអូបាទវាយតាក់សំណាញ់បាត់ហើយពិនសារ៉ុនបាទគាត់ចង់ទះមកទំហឹងឲ្យធ្ងន់បាទអត់ទះកែទេបាទមកគ្រាប់នេះបាទទះចូលធម្មតាគេនឹងបាទវាយផ្ដាច់មកដែរអញ្ចឹងតើទះធ្ងន់បាទជាងគេហើយបាទជំរុញវិស័យកីឡាបាល់ទះឲ្យល្បីលន្ទឺលើឆាកអន្តរជាតិឲ្យស្វាចូលថ្នាក់ស្វានរាជលើកឲ្យពិនសារ៉ូនយកបានមកទៀតអាយយបាទឆ្កឹះយកដៃទៅហើយពីខេងធូណាបាទបច្ចេកទេសបាទតិចនិចណាមកគ្រាប់នេះបាទបាល់រៀងហៀមកបាទឆ្កឹះយកដៃតែម្ដងបាទមានការដោះដូរកីឡាករបាទពិនសរុនចេញចំនួនកីឡាករសពិសីចូលវិញឥឡូវនេះសេវាចេញពីបាទកីឡាករខេងធូណាស៊ីហ្គិកហើស៊ីសេវាមកគ្រាប់ទៅហើយបាទខេងធូណាយុវជនមកពីខាងវិសាខាណាឡើងមកឈុតធំនេះបាទស្វាយលើកណែស៊ីងហ្គេចូលថ្នាក់សពិសីណារ៉ូតាមទៅជួយបាទបាល់ឆ្លងទៅហើយបាទរូបភាពនិយាយសពិសីចូលថ្នាក់ណែណារ៉ូរត់ទៅតាមជួយបាល់បាទលេសេវាពីដៃប៉ាសេបាទឌីអូចូលកញ្ញាំច័ន្ទវាសនាអាយយ
ឆ្កឹះដៃមួយពីសួនច័ន្ទណារ៉ូដៃមួយពីសួនច័ន្ទណារ៉ូ8 ទល់នឹង 10 បាទទស្សនាបន្តទៀតបាទសេវាពីណារ៉ូបាទចូលថ្នាក់លីប្រូលើកអាយ៉ាឆ្កឹះស្រាលចាក់វែកឆាល្អមែនទេដកឲ្យច័ន្ទវាសនាវាយចេញក្រៅទេបាទច័ន្ទវាសនាមកគ្រាប់នេះយកពិន្ទុអត់បានទេបាទសោកស្ដាយមែនទេបាទច័ន្ទវាសនាមកគ្រាប់នេះដកមកណាបាទបាទលោកគ្រូនៅសមេតក៏បញ្ជាក់បន្ថែមបាទប្រាប់បច្ចេកទេសការទះបាល់យ៉ាងម៉េចឲ្យចូលបាទសេវាពីស៊ីងហ្គិកបាទសេរីចាស់ណាបាទស៊ីងហ្គិកចេញក្រៅបាទ9 11ឥឡូវនេះមានការដោះដូរកីឡាករមួយរូបទៀតហើយបាទវឿនវាសនាចេញបាទចំនួនកីឡាករវ័យក្មេងយុវជនមកពីខាងវិសាខាដែរលឹមចត្រាឥឡូវសេវាចេញពីចានវាសនាតែចេញក្រៅទៅហើយបាទចានវាសនាទស្សនាបន្តទៀតបាទសេវាចេញពីខាងឥណ្ឌូនេស៊ីបាទចូលថ្នាក់លើកឲ្យសពិសីបាយរនាងចាក់វែកឆាយកបានវិញឡងមករតនៈគាត់ចាំកដោបទម្លាក់យកទៅបងបាទចាំក្រុងចាំណាបាទរតនៈមកក្របនេះគាត់ក្រុងចាំទៅបងណែគាត់ចាំមើលទៅណែតបាញ់មកលឹបឆាយចាប់បានច្រាច់បាទ10 ទល់នឹង 12បាទសេវាចេញពីបាទកីឡាករផលរតនៈចូលថ្នាក់បាទស៊ីងហ្គិកដល់ឲ្យអូយយកបានពីច័ន្ទវាសនាទៅគ្នាលើកឲ្យសពិសីទម្ងន់ដៃបាទតោនតែម្ដងបាទសពិសីបាទនេះបាទគាត់បុកគ្នាជាមួយនឹងបាទហ្វារីណាឥឡូវសេវាចេញពីបាទផលរតនៈ11 ទល់នឹង 2បាទសេវាទៅឲ្យចូលទៅញ៉ាំស៊ីហ្គិកលើកឲ្យណាអូយប៉ាំងផ្លឹបជាប់បាល់ហើយបងរតនៈគាត់ចាប់បាល់ចង់ខំបាល់ខ្នាញ់បាល់ពេកបាទកុំឲ្យរតនៈក៏អត់ប្លេងទេដាក់ប៉ាំងផ្លឹបជាប់ដៃទៅបងបាទឥឡូវនេះលោកគ្រូនៅសមេតសុំធ្វើការ challenge សិនបាទខាងកម្ពុជាយើងសុំធ្វើការ challenge សិនបាទប៉ាំងជាប់ដៃបាត់បាទលឿនណាបាទលឿនរហូតបាទលឿនបាទឥឡូវនេះសេវាបន្តចេញពីឥណ្ឌូនេស៊ីរ៉ាម៉ាចូលថ្នាក់ច័ន្ទវាសនាលើកឲ្យចត្រាបាទចេញក្រៅទេបាទចត្រា14 11បាទអញ្ចឹងកម្ពុជាត្រូវមានភារកិច្ចបាទឈុត B នេះគឺឈុត A នេះគឺត្រូវមានឈុត A ឈុត B មកបាទយកបានពីលីប្រូខាងឥណ្ឌូនេស៊ីបាញ់ឲ្យបាទរ៉ាម៉ាលើកឲ្យចត្រាចូលថ្នាក់វិញយកបានពីច័ន្ទវាសនាលើកឲ្យណាបាទសពិសីលើកមកឲ្យសពិសីនេះវាយផ្ដាច់យកបន្ទូតែម្ដងមកសពិសីបាទដូចជម្រាបចឹងថាក្រុមជម្រើសជាតិបាល់ទះកម្ពុជាយើងត្រូវមានការប្រកួតមានរង្វាន់សម្ដេចធិបតីនេះហើយសម្រាប់ការប្រកួតមិត្តភាពមាន2ជើងថ្ងៃ19នេះនិងថ្ងៃទីបាទ25មួយថ្ងៃទៀតបាទម្ដងទៀតណាសេវាពីសពិសីសេវាលឿនប៉ុន្តែបាល់នេះចេញក្រៅបន្តិចបាត់ទៅហើយបាទសពិសី
là Seva chênh pi bà Fari lỡ ơi so bị xây châu thân ạ đọ video Rama tia vòng bay rồi nè đấy và Rama đọc pra mùi tôi nâng đọc pi là ní có miên ca đọc đô cả là co sơ chứ bóng thôm xuân chân rồi chế nhưng nó đau sẽ phốn mà cài srei lì hua châu mình tu sana betul tin masih va chênh pi bà Fari châu thân nó lược khế thân nó châu thân nó mình vô bàn bị so bị say lược khế thân nó đầu tiên mùi crop hai mùi crop tiên rồi mà thứ bắt đầu cho bắt đầu đọc bay đọc ra mùi tu sana bento bà sẽ va chênh pi bà Chatra bà châu thân nó livro lược Rama cho Braniang Chan Visranaiรูปเพียบยืดสันนิกรรมวิชียังอาจมีบ่อยชนะวิ่งมาได้หรือยังหน้ามาบริเวณถนนทุสนาประตูที่บาเซวาเชงปีจัตราโอ้ยบ่าบิโชลบ่าดับบุญดับรำปีbà Malaysia bà sẽ vào pi Malaysia châu thân ạ bà chặt trà lược ơi chan Việt Nam chênh ra ba ta hai rồi mà anh đi bật tụ đọc rầm bay tôi đang đọc buồn mà cảประกวดមិត្តភាពនេះឃើញថាកម្ពុជាយើងគឺដាក់គ្រប់ទម្រង់ដាក់គ្រប់កីឡាករឲ្យបងប្អូននោះគឺចូលទីលានបាទទាំងអស់គ្នាតែម្ដងបាទស្វាមកចូលថ្នាក់ច័ន្ទវាសនាលើកឲ្យខេងទៅណាបាទដូនេស៊ីក៏ដូចគ្នាដែរបាទគាត់ក៏ដាក់ឈុតរបស់គាត់នេះថ្មីទាំងអស់ដែរបាទមានតែវាដៃប៉ាសេទី2 DO នេះក៏ដាក់ចូលដែរឥឡូវនេះដូរអស់ហើយរមិតដូរអស់ហើយបាទរៀមច្បងនោះគឺអស់ហើយឥឡូវនេះគឺសិតតាយុវជនវ័យក្មេងបាទមានសេរីសម្បត្តិច័ន្ទវាសនាចត្រាខេងទៅណាបាទសពិសីកៅស្រីលីហួរមកអស់ហើយសំណុំទូលរនាងអូយបាទខេងទៅណាក៏ទៅយកបាល់ដែរបាទតែអត់ដល់បាទមកគ្រាប់នេះរូបភាពយឺតបាទទូទៅឆ្ងាយដែររបាត់ទូទៅឆ្ងាយដែរប្រយ័ត្នប្រយែងណាប្រយ័ត្នប្រយែងបន្តិចឥឡូវសេវាចេញពី DO ចូលថ្នាក់បាទចត្រាលើកឲ្យសពិសីអូយចូលមួយបាត់ហើយរបាត់ខាងប៉ារីបាទរបស់ដូនេស៊ីបាទនេះសពិសីអុកភ្លឹបសេវាពីកៅស្រីលីហួរហាចូលថ្នាក់ស៊ីងហ្គិកលើកឲ្យស៊ីងហ្គិកវាយចេញក្រៅតែប៉ះដៃបាទមកក្រោមនេះ20ទល់នឹង16ទស្សនាបន្តទៀតប្រិមិត្តទស្សនិកជនបាទសេវាចេញពីស៊ីងហ្គិកចូលថ្នាក់បាទសវត្ថិរាជ3ម៉ែត្រកដាលដែរជាប់បាំងយកបានវិញសពិសីផ្ទះបញ្ចូលយកបានពីស៊ីងហ្គិកលើកឲ្យរ៉ាម៉ាសូមសម្រាប់បច្ចេកទេសបន្តិចសិនបាទពីខាងកម្ពុជាបាទអរគុណដល់ពេជ្របើកម្លាំងវើដែលបានឧបត្ថម្ភធំសម្រាប់ការប្រកួតមានរង្វាន់សម្ដេចធិបតីរដូវកាលទី2ចូលថ្នាក់សវណ្ណរាជលើកឲ្យសេរីសម្បត្តិមកចូលថ្នាក់បាស៊ីងហ្គិកលើកឲ្យរ៉ាម៉ា
អូពិសីទស្សនាបន្តទៀតបាទសេវាពីច័ន្ទវាសនាចូលថ្នាក់បាលីប្រូលើកឲ្យហ្វារីបែករនាំងចេញក្រៅទៅឲ្យបាទហ្វារីបាទមកមើលទៅនឹងជនបាទក្រុមបាល់ទះកម្ពុជាយើងទាំងឈុត A ក៏ដូចជាឈុត B ណាត្រូវមានការប្រកួតនៅថ្ងៃស្អែកបាទគូទី1គឺម៉ាឡេស៊ីប៉ះជាមួយនឹងបាទកម្ពុជាឈុត B ហើយបាទគូទី2គឺកម្ពុជាយើងប៉ះជាមួយនឹងដុងណៃបានវិញលើកឲ្យណែបាទជាប់បាំងលើកឲ្យចត្រាទូរអ្នកទៅក្រោយទៅហើយបាទចាំមកប្រិមត្តថ្ងៃស្អែកនេះក៏ភ្លេចចូលរួមទស្សនាបានច្រើនកកថ្ងៃស្អែកនេះគេដាក់ចេញដៃពិតប្រកបហើយឈុត A និងឈុត B របស់យើងគឺចេញដៃហើយមួយជួបម៉ាឡេស៊ីឈុត B បាទហើយឈុត A នេះគឺជួបជាមួយនឹងដុងណៃអញ្ចឹងថ្ងៃស្អែកនេះគឺទិញសមុទ្រមួយបានមើលជម្រើសជាតិបាទកម្ពុជាយើងលេងទាំង2ឈុតបងប្អូនបាទឥឡូវសេវាចេញពីសេរីសម្បត្តិទៅហើយចេញក្រៅបាត់ហើយបាទសម្បត្តិ24ម៉ាច់ឈ្មោះ24ទល់នឹង18បាទបន្ទុកការស្ក្រេសម្រាប់ការប្រកួតមិត្តភាពជើងទី1ឥឡូវសេវាចេញពីបារាម៉ាបាទចេញក្រៅ19-24បើអញ្ចឹងស្អែកចាប់ផ្ដើមពីម៉ោង5ល្ងាចតទៅណាឬមកទៅជនឥឡូវសេវាចេញពីសពិសីតាក់សម្ដែងទៅហើយជ័យជំនះបានទៅ